គ្រប់គ្នាមើលមកថាកូនប្រុសស្នងត្រកូលវាអស្ចារ្យណាស់ពួកនាងនឹងមិនមែនដែលថាជាស្រីស្អាតខ្ញុំចេះបែងចែកហើយមួយណាជាដុំថ្មមួយណាជាដុំពេជ្រលោកតាប៉ាម៉ាក់កូនចិត្តរៀបការហើយ រៀបការជារឿងមនុស្សពីរនាក់តែពាក់ព័ន្ធនឹងគ្រួសារទាំងមូល កាលពួកយើងរៀបការនឹងគ្នាអូនគិតថាបងស័កសមនឹងគ្រួសារអូនទេត្រឹមតាជាប៉ារបស់ម៉ាក់ចៅនៅពិបាកចុះទម្រាំតែកូនប្រសាទៀតនោះ ប្រុសលួចផាត់ក្បត់មិនខ្វល់ពីប្រពន្ធគ្មានតម្លៃអ្វីឲ្យគោរពទេ នៅគិតថាខ្លួនជាម្ដាយគេទៀតហ៎នាងនៅតែជឿថាគ្រួសារមួយនេះរស់នៅមានសុភមង្គលណាស់ផ្ទះនេះមិនខុសអ្វីពីទ្រង់ដាក់សត្វទេ ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។